ក្រុមខ្ញុំដែលជួសជុលនៅរៀនហាលខាងមុខប្រាសាទបន្ទាយសម្រែក្រុមនេះមានគម្រោងមួយជួសជុលខ្លួននេះហ្នឹងគឺរយៈពេលកន្លះឆ្នាំណាពីដើមខែ1រហូតដល់ខែ6 7ហើយយើងបានយើងរឿនរន្ទាទៅមកកន្លែងទៀតបើយើងការងារយើងចប់តាមអ្វីដែលយើងគ្រោងទុកគម្រោងការងារជួសជុលរបស់ពួកខ្ញុំនេះគឺឥឡូវហ្នឹងវាឆ្លងចូលឆ្នាំថ្មីហើយប៉ុន្តែការងារខាងក្រោមយើងមិនទាន់រួច 100% ទេដោយសារយើងមាននៀកនៅខាងលើយើងត្រូវបំពេញកន្លែងដែលខ្វះខាតអញ្ចឹងខាងក្រោមយើងធ្វើបាន 95% ចុះនៅតែបាត់បាយអតិចបន្តួចទេយើងទៅសអីយើងដូរថ្មីអីរួចអស់ហើយយើងមានបន្ថែមថ្មថ្មីចំនួន2កន្លែងដូចខ្នេះដែរយើងថ្មថ្មីទាំងដុលហ្មងយើងដាក់សថ្មីគឺចំនួន1ដើមចំណែកមួយដើមទៀតយើងតតែមួយកំណាត់ខាងលើទេកាលពីចំនួន ICC គាត់អញ្ជើញមកគាត់ណែនាំឲ្យយើងជួសជុលចាស់ហ្នឹងប្រើឡើងវិញប៉ុន្តែជាក់ស្ដែងពេលយើងរើថ្មហ្នឹងដល់គ្រឹះទៅយើងមិនអាចប្រើឡើងវិញទេព្រោះវាខ្ទេចខ្ទាំខ្លាំងពេកអញ្ចឹងបានយើងដាក់ថ្មថ្មីហ្នឹងទាំងដុលហើយកន្លែងផ្សេងទៀតយើងសុំចិត្តកាត់កន្លែងដែលទុកផុយហើយយើងជំនួសមកវិញជាមួយថ្មថ្មីហើយនឹងនៅពីក្រោមកម្រាលនៀកធ្នឹមហ្នឹងកន្លែងខ្លះដែលវាប្រហោងធំពេកហើយស៊ីម៉ងវាពុកផុយចំនួនបារាំងយើងបានស្កេះចេញយើងញាត់បាយអហើយយើងបំពេញដោយថ្មថ្មីកាត់ថ្មថ្មីសៀតដើម្បីឲ្យវាមុំរញសម្ព័ន្ធពេលយើងដាក់ទម្ងន់នៀកនៅលើទៀតអញ្ចឹងមានកន្លែងខ្លះយើងប្រើថ្មថ្មីធំកន្លែងខ្លះជាថ្មថ្មីសៀតសោកដើម្បីឲ្យវាមានរំនឹងហើយយើងមានប្រើបាយអនឹងកំទេចថ្មបង្ហាប់ក្រោមគ្រឹះបាយក្រៀមដែលយើងបានរើហើយយើងរៀបទៅវិញគឺយើងបានបង្ហាប់ដោយបាយអហើយនឹងកំទេចថ្មយើងបាទហើយបន្ទាប់ពីយើងធ្វើការងារយើងនៅនៅខាងក្រោមចប់សពគ្រប់ហើយអញ្ចឹងការងារយើងមកធ្វើនៅខាងលើព្រោះខាងលើមាននៀកនៅត្រមួយជាន់ទៀតហើយនៀកឡើយហ្នឹងជើងវាមាន14ប៉ុន្តែយើងរកឃើញបំណែកខ្លះដែលសេសសល់គឺមាន7ដល់7ទៀតយើងរកឃើញអញ្ចឹងយើងអាចឆ្លាក់ថ្មថ្មី7ដុំទៀតដើម្បីយកមកដាក់តម្កល់ទៅក្រោមនៀកដែលយើងកំពុងឆ្លាក់ចំណែកឯខ្លួននេះយើងឃើញហើយនោះពួកយើងកំពុងតែធ្វើការលាងសម្អាតបំណែកខ្លួននេះដែលយើងរកឃើញយើងធ្វើការលាងសម្អាតដើម្បីត្រៀមក្នុងការផ្គុំភ្ជាប់គ្នាឡើងវិញដើម្បីយកមកប្រើឡើងវិញហើយកន្លែងខ្លះដែលយើងរកមិនឃើញយើងបានសម្រេចចិត្តដាក់ថ្មថ្មីដាក់បំពេញដើម្បីឲ្យនៀកនឹងបង្ហាញជារូបរាងដូចជ្រុងខាងជើងបាទអញ្ចឹងការជួសជុលនឹងគឺមានទម្រង់ដូចខាងជើងនឹងដែរពេលដែលធ្វើហើយយើងដឹងឃើញហើយធ្នឹមនេះយើងតាំងពីនោះមកយើងបន្ថែមបាន3ដុំហើយកន្លែងដែលបាត់បង់គឺមាន3កំណាត់មួយដុំនោះវែង2ដុំនោះខ្លីហើយឥឡូវតាក់ទងមកដល់ធ្នឹមខាងមុខនេះវាខុស level គ្នាអញ្ចឹងបាទយើងកោះវាដើម្បីសម្អាតហើយយើងលើក level វាបន្តិចតិចដើម្បីឲ្យស្មើនឹងធ្នឹមខាងមុខនេះដែលយើងដាក់ចូលយើងមិនធ្វើឲ្យទីជាងឬពោះយើងលើកឲ្យថ្មីឲ្យវាស្មើគ្នាហើយយើងក្រាលទៅភ្ជាប់ទៅនឹងខ្លួននៀកដែលយើងកំពុងរៀបចំគ្រឹះដើម្បីយើងអន្តរឡើងវិញបាទជាទូទៅបំណែកដែលធ្លាក់របេះទៅក្រោមអត់ខុសគ្នាបានគ្រាន់តែមានកន្លែងខ្លះច្រើនតែខ្លះតិចដោយកន្លែងនេះការយើងមកដំបូងឃើញថ្មរកនេះច្រើនណាប៉ុន្តែយើងរកទៅអត់បានទាំងអស់ទេនៅតែមានថ្មថ្មីចំនួនដែរហើយមកកន្លែងនេះខាងនេះបាត់ច្រើនជាងខាងនេះហើយថ្មយើងឃើញតិចទៀតយើងជូនដាក់ខាងនោះហើយយើងនឹងព្យាយាមរកបន្ថែមទៀតឲ្យបានច្រើនរបស់ចាស់ដែលបាត់បង់ទៅបើយើងរកឃើញកាន់តែល្អបើលើកលែងតែយើងរកអស់លទ្ធភាពបាទយើងសម្រាប់ចិត្តដាក់ថ្មថ្មីចំនួនបាទខូចខាតគឺមានច្រើនណាកត្តាធម្មជាតិនិងកត្តាមនុស្សសំខាន់ធម្មជាតិមានស្អីខ្លះដោយសាររង្គោះរង្គើដោយឫសឈើវាដុះវាចាក់ស្រេះហើយវាក្រៀកធ្វើឲ្យរលំហើយដោយសារកម្ដៅដោយសារធម្មជាតិមានសត្វមានអីរុក្ខជាតិអីដុះហើយកន្លែងខ្លះដែលវាពុកផុយគឺដោយសារទុកចោលគ្មានការថែទាំនឹងខ្វះការថែទាំហើយវាកប់ដីកប់អីហើយការចំនួននោះគ្មានណាគេថែទាំណាគឺចំនួនបារាំងមកគេកន្លែងខ្លះគេឃើញកកាយទេឃើញកប់ដីកប់អីបានថាការខូចខាតហ្នឹងវាពីមុនមកយើងយូរហើយអញ្ចឹងដោយសារសំខាន់បំផុតគឺខ្វះការថែទាំណាបើមិនមានការថែទាំប្រហែលជាមិនមានដើមឈើដុះហើយមិនមានខូចខាតដល់ប៉ុណ្ណឹងទេដូចយើងផ្ទះយើងអញ្ចឹងការយើងនៅរាល់ថ្ងៃឃើញខូចអីយើងហើយជាងភ្លាមណាប្រាសាទអីដូចតែគ្នាអញ្ចឹងបើយើងមានការថែទាំតាំងពីមកមិនងាយទៅណាទេបើ
bởi dương thay xa dương suy diêm thôi ca thay tua mà nó dương chẳng bạch thôi ca châu chul thì nên từ đây họ nè bệ đây kỳ thập thư lòng mòn kỳ thư muốn dương sọc kia và sát ní bởi dương mới tới tam vật sát nên than phép chặt đây để tam sát cứ miền chul chơi hô hài sát nó tham đập pì bản té coi pì dương bao vòng cho tới miền ca khởi khả tới miền ca chul rồi đôi đường có vật sát vật đập môi đầm phấn miền ca chul đấy miền thèm thôi ôi bờ sát nó cứ cầm tới bờ khăn ông bờ sát nó miền ca cài prai thiệt pi origin biết khi riêng anh miền tiền hà khang đại trung bình gìแต่ครอยมอเคยเก็บดับก็มันแทนทโมเพื่อเรียนหาได้จุ่มบิบานนั่นก็ให้สมัยมาติดสมัยยังบาบังจองก็ทมก็มีการเขาขาดจานจังบ้านเมตสมัยปรังกินตุกตรายกินซีกำนัดจำนำไอ้กิซาเกให้มีการตุกตรายจนปรังไอ้เนี่ยตุกตรายปอนมวยซ้ำปอนมวยซ้ำมา3 ปี3 มวยเราไปจุลมีสายสปรัมอันนั้นซีโรซิสดึงจุลมวยจำนวนเดียดจนปรังหายบ้านจนตรายมาเตี้ยมั้งไม่กระหอมจับไม่กระหอมมันเคยมีผู้อับแรงเกลที่มันจุลเลยจุลเลยก่อนถ่ายตัวติงตัวเป็ดฟอกนะแต่อ้อนนั้นกรองทรงแบบทวงกันองอันนั้นไม่อับสราตีหายบ้านเราชนะกลางปีนึงยังมีอันยาวตัวอับสราบ้านยังมีการจุลอับแรงโอ้หายมาละโหดเนาะชนะปีปอนดับใบดับไอ้นึงพวกชมบ้านมาพูดการหนึ่งเราซาเคยเงียบจุลนักขนมใส่เป็นจุลธนาดอลเตชโจยังจับดำเลยกำลังติ้งจุลมองเขาหายมาละโหดดอลอะไรหนึ่งพวกชมยมชื่อเจ้าท่าโดยซาครั้งนี้ยิงบานเพื่อรุ่ยเฮยจังครั้งนี้ก็ได้คณะก็ได้จุ่มบินก็ได้เมื่อยิงมีหนังกายิงเพื่อไอ้บานรอจังนี่ก็รอเช่นหนึ่งประสาเช่นหนึ่งมันต่อไปยิงเป็นบานประสาเฮยยิงมันก็จำเพียนกลอยเช็ดยิงหนึ่งเพื่อไอ้บานประสาเช่นหนึ่งบ่ยิงไอ้ช่วยแต่บานบ่เชื่อทางจังมันแต่มันต่อเช็ดยิงหนึ่งดับคนนี้ในขังเลือทำไมมันแถมไอ้รุ่ยจังกับโรนั่นคือสำหรับชนะดิหรือก็ยังยุบเปะกระดาษชนะยังไอ้บ่ยิงขะต้อนยังไอ้เพื่อให้เนี่ยหนึ่งจังการเงี้ยยังปีชนะเต้เวการจับปรำเพโรยให้แต่เนี่ยนั่งยังจับดาบานไทยเจียมาเพย์ปรำเพโรยที่มะแล้วยังพงกับเพื่อให้นั่งเชียยิ้มรอบ่มไหนเดลบัดบองนั้นยอมมาคุ้มหลังวิ่งไอ้เลยนะไอ้เรามันเคยบัดยังขะทมอทำไมบ่มปิ้งกันไรเนี่ยเดลทุนเนี่ยเดลบัดบองให้นั่งชื่อจำโรหัวชื่อจำโรครั้งเนี่ยได้ยิงปงทัวนึงเป็นมินต่างอ๋อดับบุญชื่อจำโรดับบุญชื่อจำโรไอ้ปุ๊ยังปงไอ้ฉละทำไมยังมาจำนวนจำนายดับบุญเท็จคือยังเราเคยแบบไหนคลาแต่ยังยอมมาคุ้มจมูกนึงพอทำไมยังเชี่ยเยี่ยมฉละทำไมนั่งตามกับดูพอจ้าดับใบยอมมาคุ้มประโจนี้ยังปลาหลังวิ่งหายนั่งมินกลมมวยทางคล้อยนี่ก็กับปงแต่เพื่อกาฉละมอนะได้บัดบองบ่มปิงหายนั่งเรื่องแบบไหนมอนั่งเลี้ยงปงเลี้ยงสไลด์เลี้ยงไอ้สมาร์ทดับใบเชียบาลให้คุ้มหลังวิ่งให้บันยังดังท่าเตอทมอได้บัดบองนั้นบ่ใบประมาณเมตรให้บัดบองได้คลาบันยังสำไรคลาทมอกัดทมอไปคลาบ่มปิงอะไรได้ยังถึงการจำใบหนึ่งมาแต่ที่ซองได้ยังฉละบัวปวดก็จีเลือกทีมวยให้ได้ก็เรียนฉละจำในกรมย่อมได้ครอบถ้วยขังขนมอดปัญหาเต็มแต่อะไรนึงกรมย่อมมาบังเรียนหรือมาช่วยก็ดำใบถ้วยการเงินนึงเรียนแต่มุกแต่บางการเงินนึงก็ฉละบานเลื่อนพายนำได้ยังไอเรียนเตี้ยแต่ขังtừ mà chỉ hiện thiết hàng cao bà còn càng nghe con sát đại công thưa lấy nơi sau thế đọc buồn nhẹ thì nhé lấy buồn nhẹ chỉ thu tới càng nghe với đây chập đám mình nghe thì bị chập đám là buồn phải bắt tệ tập thưa chỉ mỗi phụ trong tập bằng đen mò dẹp bên bay năm này hay bên ní con chi chìm ninh một mấy thiết đôi phụ trong này riêng đập hay cả riêng đập mình cả bên lia bằng riêng con thà pi là vẫn là pi cái bánh pi bầm nay là bạn là các bạn muốn bây giờ lại tới bạn đối tầm rộng đờm nhưng sắc xa nó còn được sắc xa toa pi bỏ đờm biết đằng thà ta các bạn phần na hay mình bạn phần man cho hay mình ca bộ ca chung vòng tây bộ ba xem chỉ cho tiền bàn tay dương một ban xạ làm ăn tầng ngọt thì dương ngọt xạ trên tầm rung sai tầm hút rồi giờ là bạn biết đây mình phần man cho dương lạ này giờ đại bàn năng thì anh mình các bạn đi theo đôi bỏ đá anh mình vừa thì bà càng nghe vậy tê đại dương che hơi dương mình tê tới kia ban này thà dương ăn mình chui
កូនចៅចំនួនក្រោយมันមានយកបទពិសោធន៍ទុកប្រើសម្រាប់ចំនួនក្រោយទេអញ្ចឹងការងារទីចំណេះដឹងមិនមែនតែការងារអភិរក្សការងារអីក៏ដោយឲ្យតែយើងអ្នកចំនួនមុនយើងចេះដឹងអីយើងធ្វើបានអីយើងចេះដឹងប្រមាណយើងគួរតែចែករំលែកទៅដល់អ្នកចំនួនក្រោយព្រោះពេលយើងស្លាប់ទៅយើងមិនអាចគេមិនអាចយកចំណេះដឹងជំនាញដែលយើងចេះដែលយើងមានធ្លាប់ធ្វើហ្នឹងយកមកប្រើបានទេបើយើងមិនប្រាប់គេមិនបង្ហាញគេមិនចងក្រងឯកសារទុកគេមើលទេអញ្ចឹងការងារផ្ទេរចំណេះដឹងគ្រប់ស្ថាប័នគ្រប់កន្លែងទាំងអស់គឺសំខាន់ចាំបាច់បំផុតត្រូវតែផ្ទេរទៅឲ្យអ្នកចំនួនក្រោយឲ្យគេធ្វើតាមហើយឲ្យគេអាប់ដេតណាគេមិនមែនធ្វើតាមយើងទាំងអស់សម័យមួយទៅសម័យមួយតែវិជាវាលឿនអញ្ចឹងគេត្រូវតែអាប់ដេតទៀតដូចចំនួនមុនយើងប្រើស៊ីម៉ង់សប្តាហ៍គេប្រើស៊ីម៉ង់ហើយប្រើស៊ីលីខេតគេប្រើអីមកកណូទៀតអញ្ចឹងវាមានការអាប់ដេតហ្នឹងគឺសំខាន់ណាស់ផ្ទេរហើយអ្នកដែលទទួលបានចំណេះដឹងយកចំណេះដឹងទៅអភិវឌ្ឍបន្ថែមទៀតព្រោះមានការរីកចម្រើនណាស់ដូចជាបច្ចេកវិទ្យាហើយនឹងសម្ភារៈវិទ្យាសាស្ត្រតែអីត្រូវតែអភិវឌ្ឍអញ្ចឹងអានឹងគ្រប់ការងារទាំងអស់គឺយើងត្រូវតែចាំបាច់ចងក្រងនិងផ្ទេរចំណេះដឹងឲ្យបានច្រើនតាមដែលយើងអាចធ្វើទៅបានហើយវាជារឿងសំខាន់សម្រាប់ចំនួនមួយៗបាទ